ដែលមិនសតុកពីសម័យសង្គ្រាមអ្នកដើមទូស្វាត់ឆ្នាំ1900ដែលចាក់ស្រាប់ក្រោយពីការត្រួតពិនិត្យរួចរាល់ក៏បានធ្វើការហុំព័ទ្ធដាក់បំរាមជុំវិញទីនោះដើម្បីរងចាំក្រុមមន្ត្រីជំនាញបច្ចេកទេសខាងប្រមុខគ្រប់យុទ្ធភ័ណ្ឌរបស់អង្គការ NPA ដែលនៅមកដល់ក្នុងរយៈពេល3ថ្ងៃខាងមុខសូមបញ្ជាក់ថាក្របបែកមួយក្របនេះមានទម្ងន់ដល់ទៅ200ម៉ឺនគីឡូក្រាមបើយោងតាមទូរលេខរបស់អង្គការស៊ីម៉ាចាប់តាំងពីដើមឆ